ជាមួយនឹងការជប់ឆ្នោតដែលជាសមាជិកគណៈកម្មាធិការប្រតិបត្តិរបស់សហព័ន្ធកីឡាកម្ពុជានៅក្នុងអាណត្តិទី 7 ទី 8 នោះគឺតាំងពីជំនួសមុខឲ្យគណៈកម្មាធិការប្រតិបត្តិសហព័ន្ធទាំងអស់ហើយក៏មានជាប្រធានហព័ន្ធកីឡាប្រដាល់នេះឯបានល្អប្រសើរក្នុងការដឹកនាំការគ្រប់គ្រងនិងការដោះស្រាយបញ្ហាសម្រាប់កីឡាប្រដាល់របស់យើងនេះគណៈកម្មាធិការប្រតិបត្តិសហព័ន្ធទាំងអស់គឺបានប្រជុំគ្នាហើយពិធីត្រូវតែកសាងផែនការប្រចាំអាណ